តើកំឡុងពេលមានផ្ទៃពោះម៉ាក់គួរចាក់វ៉ាក់សាំងអ្វីខ្លះក្រៅពីការពិនិត្យនិងតាមដានផ្ទៃពោះបានទៀងទាត់ក៏ដូចជាការញ៉ាំថ្នាំជំនួយកបានល្អការចាក់វ៉ាក់សាំងការពារកំពុងពេលមានផ្ទៃពោះគឺជាកត្តាមួយដែលចាំបាច់សម្រាប់ការថែទាំស្ត្រីមានផ្ទៃពោះទី1គឺវ៉ាក់សាំងតេតាណូសគឺជាប្រភេទវ៉ាក់សាំងមួយដែលជួយការពារស្ត្រីមានផ្ទៃពោះក៏ដូចជាជួយការពារតណទារោគនៅពេលក្រោយកើតការចាក់វ៉ាក់សាំងតេតាណូសគឺត្រូវបានធ្វើឡើងនៅអាយុធម៌ចាប់ពី20សប្តាហ៍ឡើងទៅហើយបើសិនជាម៉ាក់ចាក់វ៉ាក់សាំងតេតាណូសតែមួយដុសគឺយើងត្រូវចាក់វ៉ាក់សាំងទីតាប់គឺវ៉ាក់សាំង 3 in 1 ព្រោះវ៉ាក់សាំងនេះគឺមានទុកនៅ3ប្រភេទវ៉ាក់សាំងផ្សេងគ្នាដូចជាវ៉ាក់សាំងខាន់ស្លាក់អកមាន់និងតេតាណូសអញ្ចឹងវ៉ាក់សាំងនេះគឺម៉ាក់អាចចាក់បាននៅក្នុងចន្លោះពី28សប្តាហ៍ទៅដល់36សប្តាហ៍អត្ថប្រយោជន៍នៃការចាក់វ៉ាក់សាំងនេះគឺម៉ាក់នឹងទទួលបានអង្គកការពារនៅជំងឺអកមាន់ជំងឺខាន់ស្លាក់ក៏ដូចជាជំងឺតេតាណូសផងដែរក៏ដូចជាការបញ្ជូននៅអង្គកទៅដល់កូនក្រោយពីសម្រាលរួចគឺអូននឹងទទួលបាននៅអង្គកការពារនៅកំឡុងពេល1ឆ្នាំដំបូងវ៉ាក់សាំង RSV វ៉ាក់សាំង RSV គឺត្រូវបានណែនាំឲ្យចាក់នៅកំឡុងពេលមានផ្ទៃពោះសម្រាប់ការពារការកើតជំងឺនៅប្រព័ន្ធផ្លូវដង្ហើមរបស់ទារកក្រោយពេលកើតសរុបមកវិញការចាក់វ៉ាក់សាំងកំឡុងពេលមានផ្ទៃពោះនឹងជួយឲ្យម៉ាក់បង្កើតបាននូវអង្គកដើម្បីការពារខ្លួនឯងនិងការពារទារកនៅក្នុងផ្ទៃក៏ដូចជាកាដូសម្រាប់ទៅដល់កូនដែលគាត់កើតមកនៅក្នុងកំឡុងពេល1ឆ្នាំដំបូង